ក្រុមហ៊ុនស្រាបៀរកម្ពុជាត្រូវបានប្រជាពលរដ្ឋរិះគន់យ៉ាងធ្ងន់ធ្ងរតាមបណ្ដាញសង្គមបន្ទាប់ពីអ្នកអមម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនចេញប្រតិកម្មដើម្បីការពារព្រះមហាក្សត្រ ព័ត៌មានមួយបានចុះផ្សាយកាលពីម្សិលមិញអំពីបុគ្គលិកស្រាបៀរកម្ពុជានាំគ្នាបង្ហោះរូបពេញ ដែលជាព្រះញាតិវង្សស្នើសុំឲ្យដកចេញជាបន្ទាន់ដែលក្រុមហ៊ុនស្រាបៀរកម្ពុជាធ្វើឲ្យមានការប៉ះពាល់ដល់ព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រក្រោមដំបូលនឹងប៉ាណូក្រុមហ៊ុនស្រាបៀរកម្ពុជានេះជាការប្រមាថដល់ធ្ងន់ធ្ងរម្យ៉ាងវិញទៀតឲ្យក្មេងៗយកធុងសម្រាមដាក់ចិត្ត ព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រដែលអាចមើលងាយនឹងប្រមាថដល់ក្រសួងបរមរាជវាំងទៀតផងកោតតែអ្នកយកព័ត៌មាននេះមកចុះផ្សាយកើតដែរតែរហូតដល់ពេលថ្ងៃនេះដែរមហាជនជាច្រើនបានសរសេរខមមិនឈឺឈឺមិនតែជាង57នាទីព្រះញោ57ខមមិនជ័យទាំងអស់ ដែលអង្គភាពសារព័ត៌មាននោះបានមកចុះផ្សាយត្រូវបានមតិមហាជនដាក់ចំថាដំណក់ប្រេងយើងតិចតែយើងនៅមានដំណក់ស្រាបៀរដែរតោះផឹកផឹកឲ្យងាប់ផឹកឲ្យកើតថ្លើម ផឹកដើម្បីអនាគតយើងនេះជាមតិអ្នកលេង Facebook ម្នាក់ៗចូលខមមិនជាច្រើនឬដាក់ថែមទៀតថាចិនយួនកោះភ្នំរករ៉ែខ្មែរកោះកំពង់ប៊ីជារករង្វាន់ម្នាក់ទៀតថាស្រាបៀរកម្ពុជានិងស្រាបៀរអង្គរមិនត្រូវមានឈ្មោះនៅលើដបស្រានោះទេព្រោះបណ្ដាលឲ្យប៉ះពាល់ខ្លាំងណាស់ឈ្មោះអង្គរនិងឈ្មោះតំណាងប្រទេសពេលពួកយើងផឹកអស់កម្ពុជាឡើងវិញជាចុងក្រោយ TNM សូមសំណូមពរដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលមេត្តាពិចារណាឡើងវិញចំពោះឈ្មោះស្រាបៀរនីមួយៗឬគ្រឿងស្រវឹងគួរមានច្បាប់ដូចនៅឯបរទេសក៏ថាបានមានកំណត់ម៉ោងលក់និងក្មេងៗទៅទិញសារជាតិស្រវឹងគឺមិនលក់ឲ្យតែម្ដងខ្ញុំបាទហ៊ានវ៉ាន់ទីពីទូរទស្សន៍អនឡាញ TNM